Hello, សួស្តីសីស្ដួរមុននឹងខ្ញុំនិយាយសំអួតអរគុណភ្លេងទាំងអស់មិញហ្នឹងខ្ញុំយកមកពីអាហ្នឹងឯងខ្ញុំយកមកមិចជាមួយនឹងស្គរអញ្ចឹងសម្រាប់តន្ត្រីជួយឆ្នាំថ្មីខ្ញុំអត់មានខ្ញុំអត់ចង់ខ្ញុំគិតថាខ្ញុំអត់ចង់ធ្វើក្នុងរយៈពេល3ថ្ងៃហ្នឹងពួកខ្ញុំទុកពេលវេលានៅជាមួយកូនគ្រួសារធ្វើអីផ្សេងៗហើយណាមួយទោះខ្ញុំធ្វើក៏ដូចតែគេធ្វើបងប្អូនយើងសិតសម្រុកធ្វើចូលឆ្នាំទាំងអស់គ្នាហើយណាមួយបងប្អូនយើងសិតតែមានការងាររៀងៗខ្លួនទាំងអស់គ្នាខ្ញុំជឿថាខ្ញុំគួរតែសន្សំទឹកដមគ្រួសារនៅពេលដែលបងប្អូនទំនេរសម្រាប់ពីចូលឆ្នាំចាំយើងជួបគ្នាវិញបងប្អូនក៏រវល់ខ្ញុំក៏រវល់បែរថ្ងៃទៀតជួបគ្នានៅពេលចូលឆ្នាំហើយអេលីហូមលេងហើយសូមបងប្អូនសុខសប្បាយជូនពរឆ្នាំថ្មីហើយអរគុណដល់ខ្មែរ e-card ដែលមានអេបឡូយខ្ញុំមាន idea បង្កើតអេបដែរខ្ញុំមាន idea ចង់និយាយពីអេបចង់ធ្វើអេបខ្ញុំមានច្រើនតែអត់មានអ្នកចេះអញ្ចឹងបងប្អូនណាដឹងថាអ្នកណាគេចេះបង្កើតអេបហើយយើងខ្ញុំមានគំនិតយើងបង្កើតរស់ទីមួយគ្នាក៏បានអីក៏បានបន្តទៀតជូនពរឆ្នាំថ្មីឆ្នាំ2018ជូនពរទេវតាឆ្នាំថ្មីសុខសប្បាយហើយទេវតាឆ្នាំចាស់ទៅវិញហេនិយាយចូលឆ្នាំខ្ញុំចង់ជុំនិយាយថាទេវតា12ខែហ្នឹងគឺមកវិញទៅមកដដែលទេហ៎សិតតកូនមហាចក្រវុនពិនធនីឯណាខ្ញុំចង់និយាយថាមានអ្នកណាគេដឹងទេណោះទេវតា2ដប់ខែហ្នឹងគឺមកដដែលទេឬក៏ដូចបើដូចខ្ញុំជឿថាມັນងាយខ្ញុំជឿថា12ហ្នឹងដដែលព្រោះនៅក្នុងថ្ងៃខែយើងមានតែ12ហើយទេវតាណាទេវតាស្រីទេវតាប្រុសរហូតតែស្រីគឺស្រីទេវតាប្រុសគឺប្រុសឯងអញ្ចឹងខ្ញុំជឿថាតែ12ហ្នឹងទេបើបងប្អូនណាដឹងណាផ្លែប្រាប់ខ្ញុំផងហើយបើសិនជាដឹងថាផ្លែហេតុអីក៏មានផ្លែហើយកើតមកពីណាទេវតានៅថ្ងៃនៅកើតកូនណាឬក៏យ៉ាងម៉េចហើយការរៀនសូត្ររបស់ទេវតាមួយមួយនៅណាខ្ញុំសុំតែឆ្ងល់ទេណាបើមានបើអត់ក៏អត់អីដែរអរគុណដល់អេបម្ដងទៀតមានខ្មែរ e-card thank you ដល់ខ្មែរ e-card and then Raven ដែលជួយណែនាំអេបដល់អស់ចាចំណេញដល់ខ្មែរយើងទាំងអស់គ្នា see you